ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាអុកញ៉ាលេងនវត្រាបរិច្ចាគលុយដល់ទៅ60ម៉ឺនដុល្លារដើម្បីជួយជនរងគ្រោះពីទឹកជំនន់ចាចានៅថ្ងៃទី14ខែតុលាឆ្នាំ2020លោកអុកញ៉ាលេងនវត្រានិងលោកជំទាវបានបរិច្ចាគថវិកាចំនួន60ម៉ឺនដុល្លារ ជូនសម្ដេចតេជោហ៊ុនសែនសម្រាប់ជាថវិកាជួយសង្គ្រោះប្រជាពលរដ្ឋដែលរងគ្រោះដោយទឹកជំនន់ដោយសារតែកម្ពុជាទទួលរងឥទ្ធិពលសម្ពាធទាបនិងព្យុះជាបន្តបន្ទាប់បានធ្វើឲ្យបណ្ដាខេត្តមួយចំនួនក្នុងប្រទេសកម្ពុជារងការលិចលង់ដោយទឹកជំនន់គូរំលឹកផងដែរបើតាមរបាយការណ៍របស់គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយកាលពីថ្ងៃទី13 ខែតុលាឆ្នាំ2020បានឲ្យដឹងថាឥទ្ធិពលនៃទឹកជំនន់នេះបានសម្លាប់មនុស្ស 10 នាក់របួស 2 នាក់និងជនលិចលង់ផ្ទះប្រជាពលរដ្ឋ 30,000 ខ្នងក្នុងនោះផ្ទះ 30 ខ្នងរងការខូចខាតចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាន និងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាបនិងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា